បាទជម្រាបសួរបងប្អូននេះយើងចិត្តហើយហ៎អានេះគឺបងប្អូនជួយ comment ប្រាប់ផងឬក៏ call មកក៏បានដែរតាមលេខដាក់របៀបចេះហើយនឹងដាក់របៀបចេះមួយណាមើលទៅតំណងជាងបងប្អូនអញ្ចឹងអាចជួយ chat ជួយ comment ប្រាប់ផងហើយនោះគឺយើងកំពុង balance បងប្អូនចិត្តស្មើហើយខ្វះបន្តិចទៀតឲ្យស្មើហើយហើយវានៅឲ្យស្មើសិននេះមើលទឹកដៃយើងធ្វើបងប្អូនបាទនេះគឺការកឹបក្បាលថ្មយើងបាទកឹបក្បាលថ្មយើងកឹបដោយនេះដោយម៉ាស៊ីនកឹបក្បាលថ្មធានាជូនអានេះមានកន្លែងស្រែកម្រាស់ដែកនេះត្រង់កន្លែងនេះសិ2ជាន់បងប្អូន2ជាន់ណាតែនេះ2ជាន់2ជាន់2ជាន់អត់តែកដាលទេកដាលយើងដាក់មួយជាន់យើងដាក់តែមួយស្លឹកទេមួយស្លឹកនេះវាស្មើ2ប៉េមួយស្លឹក2ប៉េបងតែមួយស្លឹក2ប៉េដាក់ទៅទាំងអស់បាទនេះទឹកដៃយើងធ្វើបានប៉ុណ្ណឹងបងប្អូនអរគុណច្រើនបងប្អូនមានតម្រូវការតាក់ទងប្រភេទអគុយលីជោមនេះសបកវាបងប្អូនសបកវាសិតតែការពារជំរាបទឹកនេះសិតឈុតប្រយុទ្ធតាមវាស្រែដែលបងប្អូនយើងកំងចេញទៅខាងព្រៃវែងស្វាយរៀងពងចាមបងប្អូនព្រៃវែងស្វាយរៀងពងចាម4គ្រឿងនេះគឺស្អែកបានដើរបានជូនថ្ងៃហ្នឹងបានហើយយប់យប់ជ្រៅបានហើយព្រោះយើងនៅ discharge ទីរំពែឲ្យបានត្រឹមត្រូវទៀតអញ្ចឹងវារៀងយូរបន្តិចអវ៉ាន់តែធ្វើតែមានគុណភាពទាល់តែបែបហ្នឹងបងប្អូនទាល់តែវាគ្រប់ចំនួនគ្រប់អំពែច្បាស់លាស់បានយើងរៀបចំជូនដល់អតិថិជនអញ្ចឹងឲ្យបងប្អូនបាច់ភ័យតែរឿងថាបារម្ភជាងតិចជាងបោកទេអីអត់បោកទេរកស៊ីមកយកហើយបើអ្នកស្គាល់ខ្ញុំតាំងពីមុនពីមុនដឹងហើយអ្នកដែលស្គាល់ខ្ញុំតាំងពីមុនតាំងពីជំនាន់ទៅប្រើលេខ081 788 689បងប្អូនអ្នកដែលធ្លាប់ស្គាល់លេខហ្នឹងគឺដឹងហើយថាជាងនឹងរបៀបម៉េចហើយវ៉ាន់បើមិនច្បាស់លាស់មិនល្អមិនប្រកបគឺមិនលក់តលតែមើលទៅឃើញថាល្អច្បាស់លាស់ពេញភ្នែកខ្លួនឯងហើយបានរៀបចំជួលអតិថិជនស្ទើក៏អត់ដាក់ឲ្យដែរសុកចិត្តតឡើងថ្មីជូនអត់មានឲ្យដល់ពេលយកទៅដល់ផ្ទះមានបញ្ហាហើយបាននេះអត់ទេគឺបញ្ហានៅកន្លែងជាងកន្លែងតឡើងហើយអាហ្នឹងគឺចរិតរបស់ជាងបងប្អូនគួរស្គាល់ហើយអ្នកដែលស្គាល់លេខនឹងចាស់អ្នកនឹងដឹងហើយអ្នកស្គាល់ account Facebook ចាស់ហ្នឹងក៏ដឹងដែរបាទអានេះគឺ Facebook ថ្មីដាក់ពូផ្លោកបាទឲ្យតើអ្នកដែលធ្លាប់បើបានប្រើអីវ៉ាន់របស់ខ្ញុំអញ្ចឹងដឹងហើយអញ្ចឹងនេះគឺជាអីវ៉ាន់របស់ខាងពូផ្លោកប្រភេទ45ពែ12វ៉ុលបើបងប្អូនត្រូវការកំងអំពែធំក៏មានដែរមានរហូតដល់120 150អំពែក៏បានដែរឲ្យតែបងប្អូនកំងតម្លៃយើងចរចាគ្នាតាមហ្នឹងនឹងតម្លៃយើងចរចាគ្នាតាមហ្នឹងបងប្អូនបាទហើយការងារធ្វើគឺបែបហ្នឹងបងប្អូនហ្នឹងគឺធ្វើអញ្ចឹងទាល់តែ balance នៅលើម៉ាស៊ីននោះស្មើហើយអស់ស្អាតបានយើងរៀបចំជូនតែបានយើងចាប់ផ្ដើមរៀបចំចាប់ BMS ចូលហើយហើយ BMS នេះទៀតក៏មាន balance នៅក្នុងនោះដែរគឺ active balance គឺមានន័យថាពេលកាលណាប្រើវាអត់ប្រើឲ្យអស់ទេក្នុងថ្មហ្នឹងដើម្បីធានាលើគុណភាពអគុយប្រើអាយុកាលបានវែងហើយអវ៉ាន់គឺធានាជូនបងប្អូនសិស្សប្រយុទ្ធតាមវាស្រែនេះមួយថ្ងៃបងងាយអត់អស់ភ្លើងទេណាបងប្អូនយុទ្ធតាមស្រែតាមបឹងអីហ្នឹងតាមវាលអីត្រូវហើយគឺមួយថ្ងៃបងងាយអត់អស់ហើយយើងសើទុក balance ចោលអញ្ចឹងអានេះ balance លើក្តារយើងបានអនេះសាកជាមួយនឹង charger ដុំធំនេះហើយហ៎អញ្ចឹងទៅយើងទុកវាឲ្យវាឲ្យស្មើដល់ពេលកាលណាវាស្មើហើយបានយើងចាប់ផ្ដើមយកវាមកអឺវាស់វាស់វាស់វល់វាព្រោះពេលខ្លះវាមានអាខ្ទង់ទី3វាមានលៀងគ្នាតិចតួចអញ្ចឹងយើងរើសអាណាដែលវាស្មើស្មើគ្នាយកមកដាក់ចូលវាមកហើយតមកយើងកឹកអាថ្មហើយយើងមកលែនលើម៉ាស៊ីននោះមួយទៀតហើយអស់បានយើងចាប់ផ្ដើមចាប់ BMS ចូលដូចខ្ញុំរៀបរាប់អញ្ចឹងអាហ្នឹងគឺជាដំណើរការនៃការធ្វើពេលដែលយើងធ្វើឲ្យយើងត្រូវ discharge វាមួយវគ្គទៀតពេលដែលយើង discharge វាហើយបានយើងចាប់ផ្ដើមរៀបចំទៅតាមនឹងទៀត discharge ហើយអស់យើងបញ្ចូលភ្លើងវាវិញជាការស្រេចពេញភ្លើងហើយត្រូវស្តង់ដាវាអស់ហើយពែវាគ្រប់ហើយដាក់ជូនតិជនបាទចឹងបងប្អូនបាច់ភ័យទេអានេះគឺការពារជំរាបទឹកលិចទឹកអត់នេះទេអាគុយនេះគឺស្រាលបងប្អូនស្រាលស្រួលស្ពាយស្ពាយតាមវាស្រួលយកទៅស្ពាយតាមវាស្រួលស្រាលហើយវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនត្រូវការអាគុយដែលមានគុណភាពខ្ពស់កាន់ភ្លើងប្រយុទ្ធបានយូរ តាក់ទងមកខាងពូផ្លោកលេខ07495 495ការធ្វើមានការធានាជូនត្រឹមត្រូវច្បាស់លាស់មានបញ្ហាអាចផ្ញើត្រឡប់មកវិញបានហើយកុំភ័យថាបោកអត់បោកទេបោកដឹងយកមកធ្វើអីទេអត់យកមកធ្វើអ្នកមានប៉ុណ្ណឹងទេបាទអរគុណច្រើនបងប្អូន។